នៅក្រោយវាពេលទៅទីអីណាថាអញ្ចឹងថាថាខ្ញុំជិះពាក់លុយណាគេកន្លះឈ្មោះអីនៅក្រោយយាយទីអីមិនបាច់ទៅថាឈ្មោះដូចសារអីទេទីទីគេខុសទៀតជិះពាក់ចាយពេកឯងឡើងកូននេះអានឹងមើលតាមអ្នកចាស់ជួកែរឹបអស់រឹបអស់យកយកទប់យកអីអស់អញ្ចឹងអាចលុយគេហើយយកដល់ឡៃភ្លើងពីហូតទៅស៊ីសមួយថ្ងៃពីរថ្ងៃនេះខ្ចីលុយដើម្បីខ្ចីលុយដើម្បីអាប់ហ្នឹងអាប់ខ្ចីលុយមិនអាប់លុយវិញមែនខ្ចីឃើញថាមានហើយបងអូអូមិនសងអញ្ចឹងអត់សងហ៎សំណាក់ឯងមកខែឯងចេះឈ្លក់ពីមាត់ឈ្លក់មាត់ញាប់ដូចមិនសិនដីអញ្ចឹងអាចឲ្យឯងឯងណាសំឡេងឯងជាមួយជាមួយដាក់ទនីដាក់ទនីដាក់ទនីឯងទៅតាំងពីអាពេញណៃមុតអាពេលបោកខាងកាមុតយូរទៀតតាំងពីអាគាត់ដែរទៀតទេតំណែងហ្នឹងគាត់ចិត្តជូឆាតជូឆាតអ่ะគាត់មកខ្មាស់គេជូឆាតកុំឲ្យខ្មាស់គេទេទៅអូឆាតមកទៅឆាតឲ្យឆាតឲ្យថាទឹកបើទឹកបើអត់ទៅតែណាប្រយោជន៍នឹងចឹងចូលមួយឆឹងអ่ะប៉ែអូអញប្រាប់មួយគេជួយមកណាគាត់និយាយតែចាប់ទៀនបត់ដំណឹងចាំមកគេទៅខ្ញុំណែនដល់គាត់ហើយតបតាឆាទៀនលងងអាយសូសាគេគាត់និយាយគាត់ខ្លាចខ្លែខ្មាស់គេគាត់និយាយទៅវិកលេងមកអីហ៎និយាយថាម៉េចនិយាយលេងហ៎អាក្រូចសោលុយអញអាក្រូចសោលុយអញនិយាយបន្លំលេងនិយាយលេងឲ្យគេនេះស្មានតែគេយើងអត់ដឹងយើងដឹងនិយាយលេងតែអាអ្នកវាខ្ចីវាដឹងណាអត់ទៀតអញមកក្រាស់មែនអាលីងហ៎អាលីងដល់ថ្នាក់អូឯងនិយាយប៉ុណ្្នឹងឯងមិនស្ដាប់ឯងឆាតទៅឯងត្មងហ៎អានេះមិនបោកមិនតែចេញវីដេអូទេចេញតែ